ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page និង YouTube Channel ស្លឹកតើយនៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើជ្រក់កូនចៃថាវមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like Follow និង Subscribe នៅក្នុង YouTube Channel ចំពោះគ្រឿងផ្សំបងប្អូនអាច Stop វីដេអូដើម្បីមើលឲ្យបានច្បាស់ចានេះគឺជាកូនចៃថាវតូចៗដែលគេដកយកមកលក់ទាំងស្លឹកទាំងមើមចៃថាវតូចៗហ្នឹងនេះខ្ញុំទិញមកចំនួន2គីឡូកន្លះទាំងស្លឹកទាំងមើមចៃថាវចានៅពេលដែលកាត់ហើយធ្វើស្អាតទៅគឺនៅសល់តែ1គីឡូកន្លះទេចាចំពោះស្លឹកចៃថាវនេះគឺនេះខ្ញុំកាត់ចុងស្លឹកចេញចោលពាក់កណ្ដាលនេះខ្ញុំមិនដាក់ទាំងស្លឹកទាំងអស់នោះទេពីព្រោះវានឹងអាចធ្វើឲ្យជ្រក់របស់យើងនឹងអន្តាយចាដូច្នេះទើបនេះខ្ញុំកាត់ស្លឹកចៃថាវនេះចោលពាក់កណ្ដាលហើយចំពោះឫសនៅផ្នែកខាងចុងក៏កាត់ដែរយើងសម្អាតឲ្យស្អាតទៅបន្ទាប់មកគឺនេះខ្ញុំយកកូនចៃថាវនេះមកចិតសម្បកចាចំពោះការចិតសម្បកចៃថាវនេះគឺមិនចិតទាំងអស់ទេចាគ្រាន់តែចិតចោះកន្លែងណាដែលមើលទៅមិនសូវជាស្អាតក៏នេះខ្ញុំចិតផងកោសផងចាដើម្បីឲ្យជ្រក់របស់យើងមើលទៅមានសភាពស្អាតបើសិនជាបងប្អូនមានកូនចៃថាវដែលស្អាតមិនមានប្រឡាក់ដីមិនមានដង្កូវផ្នែកសម្បកវាទេយើងអាចដាក់ទាំងសម្បកក៏បានដែរចាការដែលនឹងខ្ញុំចិតសម្បកនោះគឺដើម្បីជំរះដីជំរះផ្នែកដែលមិនស្អាតនឹងចេញតែប៉ុណ្ណោះកូនចៃថាវដែលបានចិតសម្បកស្អាតរួចហើយគឺនឹងខ្ញុំជ្រើសរើសយកកូនចៃថាវណាដែលតូចៗគឺទុកមួយឡែកដោយទុកធ្វើជ្រក់ទាំងមូលចំណែកឆៅថាវណាដែលរឿងត្រូវរឿងធំជាងគេបន្តិចហ្នឹងគឺនេះខ្ញុំពុះជា2ចាបន្ទាប់មកនឹងយកឆៅថាវហ្នឹងទៅលាងជំរះនឹងទឹកឲ្យស្អាតចាបងប្អូននៅពេលដែលយើងលាងជំរះនឹងទឹកនោះគឺនេះខ្ញុំបើកទឹកបង្ហូរពីខាងលើហើយលាងជំរះរើសមួយឲ្យវាស្អាតចាកូនចៃថាវដែលបានលាងហើយគឺវាសស្គូសស្អាតតែម្ដងចានេះបងប្អូនកូនចៃថាវដែលបានលាងស្អាតទៅគឺសស្គូហើយទុកសម្រាប់ឲ្យវាស្រស់ទឹកបន្តិចមកចាំយកចៃថាវនោះមកប្រឡាក់ជាមួយនឹងអំបិលចានេះខ្ញុំដាក់ចានដែកមួយរៀងត្រូវបន្តិចមកដើម្បីងាយស្រួលក្នុងការធ្វើការអំបិលនោះគឺចំនួន100ក្រាមកូនចៃថាវដែលបានធ្វើស្អាតហើយគឺចំនួន1គីឡូកន្លះចានេះខ្ញុំប្រើអំបិល100ក្រាមដើម្បីដាក់ប្រឡាក់កូនចៃថាវនោះដាក់កូនចៃថាវមួយស្រទាប់ហើយរោយអំបិលមួយស្រទាប់ចាបន្ទាប់មកគឺច្របល់វាឲ្យចូលសព្វជាមួយនឹងអំបិលបន្តិចមកចាំទុកដាក់ផ្អាប់កូនចៃថាវនោះជាមួយនឹងអំបិលនោះរយៈពេល1យប់ចោលចាបងប្អូនកូនចៃថាវនៅពេលដែលយើងប្រឡាក់ជាមួយនឹងអំបិលទុក1យប់ចោលទៅឃើញថាវាចេញទឹកអំបិលដូច្នេះគឺនេះខ្ញុំស្រង់ឆៃថាវនោះដើម្បីលើកទៅហាលតែម្ដងចានេះខ្ញុំអត់ទាន់លាងសម្អាតទឹកទេគឺនេះខ្ញុំលើកទៅហាលថ្ងៃតែម្ដងរយៈពេលនៃការហាលថ្ងៃនេះគឺនេះខ្ញុំប្រើរយៈពេលតែ4ឬក៏5ម៉ោងតែប៉ុណ្ណោះចាអត់ហាលដល់ល្ងាចទេពីព្រឹកទៅហាលត្រឹមតែខ្ទង់ម៉ោង2ដល់ម៉ោង1គឺនេះខ្ញុំសារហើយចានេះចន្លោះហ្នឹងប្រហែលជាម៉ោង1គឺនេះខ្ញុំទៅមើលទៅឃើញថាកូនចៃថាវដែលបានហាលនោះវារៀងសពប់ហើយដូច្នេះក៏នេះខ្ញុំសារកូនចៃថាវមកចានេះបងប្អូននៅពេលដែលយកមកក្នុងទៅវាសពប់បែបនេះហើយស្លឹកវាក៏រៀងសពប់ខ្លាំងណាស់ដែរចាដូច្នេះគឺនេះខ្ញុំយកកូនចៃថាវនោះទៅដាក់ត្រាំនៅក្នុងទឹកចាដាក់ត្រាំនៅក្នុងទឹកម្ដងទៀតទឹកសាបយើងធម្មតានោះរយៈពេលពី4ទៅ5ម៉ោងចាដើម្បីឲ្យវាអស់ជាតិអំបិលចាបងប្អូនចាំមើលឆៃថាវដែលបានត្រាំទឹករយៈពេល4ឬក៏5ម៉ោងក្រោយមកឃើញថាវារៀងស្រស់ឡើងវិញហើយវាអត់សពប់ខ្លាំងទេហើយស្លឹករបស់វាក៏ប្រែរាងពណ៌បៃតងស្រស់ត្រឡប់មកវិញដែរដូច្នេះគឺនេះខ្ញុំស្រង់ឆៃថាវនឹងចេញពីទឹកដោយពូតចាពូតច្របាច់ឲ្យវាស្រស់ស្ងួតល្អនិងដាក់លាងនៅក្នុងទឹកម្ដងទៀតចាលាងជំរះនឹងទឹកស្អាតយើងម្ដងទៀតឲ្យវាស្អាតហើយនៅពេលដែលលាងស្រង់ចៃថាវក៏ត្រូវតែពូតច្របាច់ឲ្យវាអស់ទឹកដែរចាវិធីនៃការធ្វើជ្រក់កូនចៃថាវរបស់អ្នកខ្ញុំហ្នឹងនៅពេលដែលជ្រក់របស់យើងរួចរាល់ទៅ
គឺមានរសជាតិឆ្ងាញ់មែនតើហើយក៏មិនហាងចេញពីកូនឆៃថាវនោះដែរចាកូនឆៃថាវដែលបានលាងជំរះស្អាតរួចហើយទុកមួយអន្លើសិននេះគឺជាខ្ទឹមសនិងខ្ទឹមក្រហមដែលនេះខ្ញុំបានដាក់ត្រាំទឹកចោលរយៈពេល2ម៉ោងដើម្បីឲ្យវារីកសម្បកងាយស្រួលនៅក្នុងការបកសម្បកមិនថាតែខ្ទឹមសខ្ទឹមក្រហមឬក៏ខ្ទឹមបារាំងទេនៅពេលដែលយើងដាក់ត្រាំទឹកទៅគឺងាយស្រួលនៅក្នុងការបកសម្បកជាពិសេសគឺខ្ទឹមក្រហមទី1គឺយើងស្រួលបកសម្បកទី2គឺនៅពេលដែលយើងហាន់គឺវាមិនបណ្ដាលឲ្យយើងហៀទឹកភ្នែកឬក៏ក្រហាយភ្នែកនោះទេក្រៅពីខ្ទឹមសខ្ទឹមក្រហមគឺមានម្ទេសចាម្ទេសគឺនឹងខ្ញុំប្រើពីរប្រភេទមានទី1គឺម្ទេសអាចសត្វហើយនិងទី2គឺម្ទេសម៉ាឡេចាម្ទេសម៉ាឡេនេះគឺប្រើដើម្បីយកសម្រស់ឲ្យវាឃើញជ្រក់របស់យើងស្រស់ស្អាតល្អចំពោះខ្ទឹមសនិងខ្ទឹមក្រហមគឺនឹងខ្ញុំហាន់ជាបន្ទះស្ដើងល្មមមិនស្ដើងខ្លាំងហើយក៏មិនក្រាស់ខ្លាំងនោះដែរចាគឺមិនល្មមដើម្បីយើងទុកធ្វើជ្រក់ទៅឲ្យវាចូលជាតិជាមួយនឹងទឹកជ្រក់របស់យើងបានល្អចំពោះការធ្វើជ្រក់នេះគឺនេះខ្ញុំប្រើជាស្ករសមិនប្រើជាស្ករអំពៅឬក៏ស្ករត្នោតនោះទេចានៅក្នុងវីដេអូនេះគឺនេះខ្ញុំបង្ហាញជូនបងប្អូនអំពីគន្លឹះនៃការធ្វើស្ករសនោះឲ្យឡើងទៅជាពណ៌ក្រហមដូចស្ករអំពៅឬក៏ស្ករត្នោតដែរចាដោយយើងដាក់ឆ្នាំងឲ្យក្តៅបន្ទាប់មកគឺយើងចាក់ស្ករសនៅក្នុងឆ្នាំងហើយយើងកុំដាក់ទឹកឲ្យសោះយើងទុកឲ្យស្ករសនោះរលាយចានៅពេលដែលស្កររលាយគឺវាចាប់ផ្ដើមប្រែពណ៌ឡើងទៅជាក្រហមហើយនៅពេលដែលស្កររាងឡើងក្រហមគឺខ្ញុំចាក់ទឹកចូលក៏ប៉ុន្តែមិនចាក់ឈូសទាំងអស់ទេគឺចាក់ម្ដងបន្តិចហើយកូរឲ្យញាប់ដើម្បីឲ្យស្ករនឹងរលាយបានល្អនៅពេលដែលមើលទៅឃើញថាស្កររលាយជាមួយនឹងទឹកបានល្អហើយទើបនេះខ្ញុំចាក់ទឹកចំនួន1លីត្រចូលនៅក្នុងស្កររបស់យើងនឹងបន្ទាប់មកគឺដាក់ម្សៅស៊ុបចំនួន10ក្រាមអំបិលចំនួន10ក្រាមកូរឲ្យរលាយហើយនឹងដាក់ម្ទេសម៉ាឡេដាក់ស្ងោររហូតទាល់តែពុះចាវីដេអូនៃការធ្វើជ្រក់ឆៃថាវរបស់អ្នកខ្ញុំនឹងរៀងចប់ឡើងចុះបន្តិចដោយសារនេះខ្ញុំធ្វើជូនបងប្អូនយ៉ាងលម្អិតហើយមិនចង់ឲ្យជ្រក់ឆៃថាវដែលបងប្អូនធ្វើចេញមកនោះញ៉ាំមិនកើតនោះទេចាពីព្រោះឆៃថាវនៅក្នុងស្រុកយើងគឺវាមានរសជាតិហាងខ្លាំងចាបងប្អូននៅត្រង់កន្លែងនេះទឹកអំបិលស្ករដែលយើងបានដាំពុះហើយគឺនេះខ្ញុំទុកឲ្យវាចុះត្រជាក់ប្រហែលតែ10នាទីប៉ុណ្ណោះគឺនេះខ្ញុំស្រង់ម្ទេសម៉ាឡេចេញនិងចាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសអាចសាត់ចូលចាមិនមែនទុកឲ្យត្រជាក់នោះទេគឺទុកតែទឹកឲ្យវាចុះត្រជាក់តែ10នាទីតែប៉ុណ្ណោះដូច្នេះនៅពេលដែលដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសចូលនៅក្នុងទឹកអំបិលស្ករយើងត្រូវតែទុកឲ្យវាត្រជាក់ទុកមួយអន្លើសិនជំហានបន្ទាប់គឺនេះខ្ញុំយកកូនឆៃថាវដែលបានលាងស្អាតរួចហើយគឺមកដាក់តម្រៀបនៅក្នុងប្រអប់កែវរបស់នេះខ្ញុំចាជំហានបន្ទាប់គឺនេះខ្ញុំយកម្ទេសម៉ាឡេដែលបានស្ងោរជាមួយនឹងទឹកអំបិលស្ករអំបាញ់មិញហ្នឹងយកមកដាក់នៅក្នុងម៉ាស៊ីនដើម្បីក្រឡុកចំពោះទឹកដែលនេះខ្ញុំយកមកលាយជាមួយនឹងម្ទេសហ្នឹងគឺនេះខ្ញុំប្រើទឹកអំបិលស្ករដែលយើងបានស្ងោរជាមួយនឹងម្ទេសអំបាញ់មិញហ្នឹងដាក់ក្រឡុកចាក្រឡុកមិនឲ្យមាត់ខ្លាំងនោះទេមកល្មមបានហើយនៅពេលដែលក្រឡុករួចគឺយកមកចាក់ជាមួយនឹងទឹកដែលយើងបានស្ងោរហ្នឹងគឺមានទឹកម្ទេសទឹកខ្ទឹមរបស់យើងនឹងចាបងប្អូនមើលទៅឃើញទំនងទេគឺវាពណ៌វាស្រស់ស្អាតមែនតែនបន្ទាប់មកគឺយើងយកទឹកត្រីរបស់យើងនឹងយកមកចាក់ស្រោចពីលើកូនឆៃថាវចាយើងដាក់ត្រាំកូនឆៃថាវជាមួយនឹងទឹកត្រីដែលយើងបានលាយនឹងរយៈពេល2យប់ដើម្បីឲ្យវាជូរនិងចូលជាតិបានល្អរូបមន្តនៃការធ្វើជ្រក់កូនឆៃថាវដែលនេះខ្ញុំយកមកបង្ហាញជូនបងប្អូននេះគឺនេះខ្ញុំសូមធានាថាពិតជាមានរសជាតិឆ្ងាញ់ហើយកូនឆៃថាវក៏ស្រួយខ្លាំងណាស់ដែរមិនមានជាតិហាងនោះទេបងប្អូនអត់មើលជ្រក់របស់នេះខ្ញុំដែលបានទុក2យប់រួចមកហើយវាមានសភាពបែបណាចាវ៉ាវពណ៌ស្អាតមែនតែនទាំងស្លឹកជ្រក់ឆៃថាវនោះក៏មិនជាស្លោកខ្លាំងណាស់ដែរគឺវានៅមានសភាពរាងពណ៌ខៀវបន្តិចហើយម្ទេសរបស់យើងគឺស្រស់ល្អមែនតែនមានខ្ទឹមមានម្ទេសខៀវមាន
មានខ្ទឹមសខ្ទឹមក្រហមតំណមែនតែនចាបានជ្រក់មកប្រអប់ហ្នឹងគឺថាបាយកកព្រឹកឡើងរាល់ថ្ងៃជំនួសកាទៀវបានហើយហើយយើងអាចទទួលទានជាមួយនឹងត្រីអាំងសាច់អាំងគឺមានរសជាតិឆ្ងាញ់មែនតែននេះខ្ញុំសូមអភ័យទោសដែរបើសិនជាត្រង់កន្លែងដែលនេះខ្ញុំខំជ្រក់ភ្លក់ជូនបងប្អូននោះវាធ្វើឲ្យប៉ះពាល់ផ្លូវអារម្មណ៍របស់បងប្អូនខ្លាំងបងប្អូនអាចរំលងត្រង់កន្លែងនឹងបាននេះខ្ញុំគ្រាន់តែចង់បញ្ជាក់ជូនបងប្អូនថាជ្រក់ដែលបានធ្វើហើយគឺវាពិតជាមានសភាពស្រួយដោយកាលដែលនាងខ្ញុំទំពាជូនបងប្អូនមែនសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំសូមកុំភ្លេចជួយចុច like follow នៅក្នុង Facebook page និងចុចសញ្ញារូបកណ្ដឹងនៅក្នុង YouTube Channel នាងខ្ញុំសូមអរគុណសូមជម្រាបលា